ថ្ងៃនេះខ្ញុំសូមចែករំលែកបទពិសោធន៍ដែលជួបបងប្អូនជាច្រើនទាក់ទងនឹងបញ្ហាការប្រកបមុខរបរអាជីវកម្មរបស់គាត់ដែលខ្ញុំទទួលទូគាត់ប្រឹក្សាហើយដើម្បីរៀបចំការណាត់ជួបគាត់ឈិញជាមួយអ្នកគ្រូ CEO សាត់ស៊ីពៅភាគច្រើនបងប្អូនដែលគាត់ចែករំលែកហ្នឹងគឺគាត់ពិបាកខ្លាំងទៅលើបញ្ហាបើកអាជីវកម្មដែលខ្លួនឯងស្រឡាញ់ខ្លាំងហើយប៉ុន្តែពេលដែលយើងបើកហើយបែរជាចង់បិទវិញហ្នឹងមូលហេតុអីមិនមែនអស់ស្រឡាញ់ទៅលើមុខរបរអាជីពហ្នឹងទេគឺដោយសារมันមានអតិថិជនគ្រប់គ្រងបានន័យថាអតិថិជនតិចយើងបើកមិនចំគោលដៅទីតាំងកន្លែងយើងមិនបានជ្រើសរើសត្រឹមត្រូវហើយមួយទៀតចំណាយទុនខុសខ្ទង់ចង់ពិបាកចិត្តខ្លាំងអតិថិជនក៏មានតិចតួចមិនអាចទប់ចំណាយនឹងចំណូលរួចហើយអីដែលសំខាន់គឺមិនដឹងថារកដំណោះស្រាយបែបណាធ្វើទីផ្សារក៏លើបែបណាពិសេសទៅលើការហ៊ានចេញមុខឬក៏ធ្វើទីផ្សារទៅតាមអនឡាញ branding ខ្លួនឯងហើយចំណុចដែលពិបាកចិត្តខ្លាំងគឺបាក់ស្បាតខ្លាចតែម្ដងធ្លាប់ជួបបទពិសោធន៍មិនទាន់ជោគជ័យម្ដងនឹងហើយចាំទុកអត់ហ៊ានរកស៊ីឬក៏វិនិយោគទុនអីផ្សេងគឺខ្លាចខាតមួយមុខនឹងហ្មងអញ្ចឹងធ្វើឲ្យក្តីសុបិនដែលតែងតែចង់បានហ្នឹងគឺវាអត់សម្រេចជោគជ័យបងប្អូនអរគ្នាអញ្ចឹងខ្ញុំលើកទឹកចិត្តបងប្អូនអរគ្នាដែលកំពុងតែមានបញ្ហាបែបនេះគឺបងប្អូនកុំព្រួយបារម្ភហើយយើងគិតឡើងសារជាថ្មីបានន័យថានេះគឺជាបទពិសោធន៍មួយដែលអាចឲ្យយើងដឹងពីមេរៀនពីតិចនិចផ្សេងដែលយើងនៅចំណុចខ្វះខាតក្នុងការចាប់ផ្ដើមបើកមុខរបរអាជីវកម្មដំបូងថាខ្វះអីលើសអីដែលយើងបានឆ្លងកាត់មកហើយវាប្រសើរជាងដែលយើងចាប់ផ្ដើមដំបូងអញ្ចឹងបងប្អូនត្រូវគិតឡើងវិញថាយើងមិនត្រូវខ្លាចរអាក្នុងការចាប់ផ្ដើមសារជាថ្មីទេមិនថាទំនាក់ទំនងឬក៏អាជីវកម្មអីផ្សេងទេអញ្ចឹងអស់បារម្ភបងប្អូនអាចចាប់ផ្ដើមគិតហើយសរសើរខ្លួនឯងហើយបងប្អូននឹងអាចរកនៅកន្លឹះដោះស្រាយបញ្ហាផ្សេងដែលអាចថាវាល្អចំពោះយើងថែមទាំងមានអ្នកដែលជំនាញនៅជួយប្រឹក្សាណែនាំផ្លូវយើងបន្ថែមទៅលើមុខរបរអាជីវកម្មដែលយើងស្រឡាញ់នឹងអញ្ចឹងបងប្អូនទាំងអស់គ្នាពី Focus Power Center គឺមានតែការជួយដោះស្រាយនិងធ្វើយ៉ាងណាដើម្បីសម្រេចគោលបំណងគោលដៅដែលបងប្អូនស្រឡាញ់មិនថាទំនាក់ទំនងគ្រួសារទំនាក់ទំនងកិច្ចការងារតាក់ទងនឹង business អាជីវកម្មឬក៏អ្វីផ្សេងដែលបងប្អូនកំពុងមានបញ្ហាកុំភ្លេចជាមួយ Focus Power Center បងប្អូនអាចប្រឹក្សា coaching លម្អិតបាន